បាទប្រិមិត្តប្រិមិត្តយើងវិលមកជួបគ្នាបន្តបាទនិយាយចាប់ដើមចូលជាប់មាត់ឥឡូវណាក់ជ័យជៀនមួយទៅចង់ខ្លាញ់ខ្លាញ់រុំកកអឺមិញមិញខ្ញុំនិយាយអីគេមិញនិយាយថាសัตว์អីក្តីវិចអត់ទេនិយាយចង់សัตว์ខ្ញុំប្រើពាក្យថាសัตว์ធំជាងគេអញ្ចឹងចាចាសัตว์អីធំជាងគេតាមពិតមែនទេខ្ញុំនិយាយខុសតាមពិតសัตว์ណាដែលមានអំណាចធំជាងគេអំណាចខ្លាំងជាងគេខ្ញុំតាមពិតចង់សួរអញ្ចឹងឯងមែនសัตว์ធំជាងគេសัตว์ធំជាងគេខុសគ្នាបាទអាមួយមានធំចាអាមួយសัตว์ដែលមានអំណាចខ្លាំងជាងគេចានិយាយពីអំណាចបាទអំណាចអញ្ចឹងសัตว์ដែលមានអំណាចខ្លាំងជាងគេគឺសัตว์ទេវិចព្រោះវាហ៊ានយកជើងត្រមេឃមេឃបាទទទួលព័ត៌មានថ្មីមកមាញ់មិញនេះមកពីខាងក្រុងកែបមិញនេះគេបានប្រទះឃើញសាកសពជនបរទេសម្នាក់ហើយគេមិនទាន់ដឹងថាជាជនជាតិអីនៅឡើយទេតែសាកសពនេះត្រូវបានគេសម្លាប់ច្រកចូលក្នុងវ៉ាលីបាទវ៉ាលីដ៏ធំមួយញាត់អត់នេះទេហើយរួចហើយរុំស្កុតពីខាងក្របន្ថែមបាទមិនមែនញាត់ទេនេះឬផ្អោបហ្មងនេះបាទបើតាមការអះអាងពីសាក្សីដែលឃើញហេតុការណ៍នេះថាសាកសពនេះអាចគេសម្លាប់2ថ្ងៃទៅហើយទៅចកចងភ្ជាប់ជាមួយនឹងវ៉ាលីទៅកវត្តចោលនៅចំណុចភូមិលំពេងឃុំអង្កោលអឺស្រុកដំណាក់ចអើបាទស្រុកដំណាក់ចង្អើខេត្តកែបបាទនៅចោលកន្លែងចិត្តកន្លែងអូអូមួយអូព្រែកដៃព្រែកដៃពីសមុទ្រគឺនៅព្រៃកោងកាងតែម្ដងបាទគេអត់ទាន់ដឹងថាថាតើជនបរទេសនេះជាជនជាតិអីនៅឡើយទេហើយអឺគេនាំយកពីណាទៅសម្រាប់ចោលនោះនៅអាយ៉ាចង់និយាយចង់ស្ទះពងកដែរបាទដូចជាមិនមិនដឹងជាយកពីណាទៅចោលឡើងនោះដែរបាទហើយជនបរទេសនេះខ្លះថាដូចជាស្តៀងជនជាតិអូស្ត្រាលីខ្លះថាដូចជាកាណាដាខ្លះទៀតថាអេដូចអាមេរិកបាទដូចអង់គ្លេសដូចបារាំងឲ្យតែបរទេសជាសង្ស័យទាំងអស់បាទអញ្ចឹងឥឡូវនេះសមត្ថកិច្ចគេកំពុងតែធ្វើការស្រាវជ្រាវមើលហើយថាតើគាត់មានអីនៅក្នុងវ៉ាលីនឹងខ្លះព្រោះមិនមែនច្រកក្នុងវ៉ាលីទេនេះយើងមើលឃើញទេចងផ្អោបមកសម្លាប់ហើយចងផ្អោបជាមួយនឹងវ៉ាលីយកទៅចោលនឹងតែម្ដងបាទបែបដឹកតាមឡានហើយដឹកតាមគូតឡានទៅហើយទៅតម្លាក់នោះមកបាទនេះទូទាំងជនសាកសពជនបរទេសដែលត្រូវបានគេប្រទះឃើញនៅក្នុងភូមិលំពេងឃុំអង្កោលស្រុកកំណាក់ចំអើខេត្តខេត្តកែបបាទនៅកន្លែងចំណុចអូព្រៃកោងកាងបាទតោះសូមបញ្ចប់រឿងនឹងប៉ុណ្ណឹងហើយយើងក៏លេខមកមើលរឿងមួយទៀតក៏លេខទៅមើលខាងរឿងខ្ញុំដែលទៅបាត់ដំបងសិនបាទលោកអ្នកលោកយាយអាយុ128ឆ្នាំបាទលោកយាយអាយុ128ឆ្នាំត្រូវបានអឺក្រុមការងារកាកបាទក្រហមកម្ពុជាបាទដែលមានសម្ដេចគេតបណ្ឌិតប៊ុននីហ៊ុនសែនបានឲ្យក្រុមកាកបាទក្រហមកម្ពុជានឹងបានយកជំនួយទាំងអស់នេះទៅដល់ផ្ទះលោកយាយហើយផ្លូវចូលទៅផ្ទះលោកយាយនឹងលោកអ្នកផ្លូវចូលមួយចេញពីចេញពីអឺផ្លូវជាតិនៅជាប់ព្រំដែនចូលទៅក្នុងផ្ទះលោកយាយអាយុ128ឆ្នាំហ្នឹងគឺផ្លូវប្រហែលជាជាង10គីឡូផ្លូវជាង10គីឡូដូចជាបើទៅតាមនោះដូចជាមិនចាំបាច់បើចង់ទៅម៉ាសាយទៅផ្លូវនោះលាក់មែនតែននេះគឺអ្នកស្រុកដែលរស់នៅតំបន់ហ្នឹងដែលយើងបានចូលទៅដល់ហើយជំនួយដែលបានដឹកទៅហ្នឹងគឺទៅផ្ទះលោកយាយហ្នឹងយើងអត់អាចយកឡានចូលទៅបានទេគឺដឹកអីវ៉ាន់ហ្នឹងដើរទៅឆ្លងអូមួយបាទនេះគឺអ្នកភូមិដើរទៅហើយភូមិនៅកន្លែងផ្ទះដែលលោកយាយ128ឆ្នាំហ្នឹងគឺនៅភូមិឆ្លងអូមួយហើយយើងដឹកអីវ៉ាន់បន្តបន្ទាប់អានេះដឹកហើយចាប់ដើមដឹកហើយហើយក្រុមកាកបាទក្រហមកម្ពុជាដែលលោកកុសលលោកតំណាងកាកបាទក្រហមហ្នឹងទៅដល់នោះជាមួយខ្ញុំបាទទៅជាមួយខ្ញុំហើយនឹងក្រុមកាកបាទដែលទៅទីនោះមិនមែនទៅសម្ដៅទៅលើតែលោកយាយ100អាយុរបស់គាត់128ឆ្នាំហ្នឹងទេគឺ សម្រាប់ជំនួយអ្នកក្រីក្រផ្សេងផ្សេងទៀតបាទប្រមាណជាជិត50គ្រួសារឯណោះបាទដែលយើងបានទៅដល់នោះហើយមានខាងលោកអភិបាលខេត្តរងគាត់អញ្ជើញទៅជាមួយដែរគេគាត់ខាងកាកបាទនៅប្រចាំនៅខេត្តហ្នឹងបាទសាខាកាកបាទក្រហមប្រចាំខេត្តហ្នឹងបាទនេះយើងចាប់ផ្ដើមយកអីវ៉ាន់ចេញពីឡានដើម្បីយកចេញលីលីហើយនឹងមានម៉ូតូដឹកទៅឆ្លងអូមួយបាទដីបាចេញពីកន្លែងនេះទៅប្រមាណជាដូចជាជាង500ម៉ែត្រដែរបាទដើរឆ្លងអូនឹងមួយបាទឆ្លងហើយក្រុមការងាររបស់យើងបានលីអីវ៉ាន់មកបន្តិចបន្តិចម្នាក់ចឹងទៅហើយឲ្យអ្នកស្រុកមកជួយជូនបាទនេះផ្លូវកន្លែងទៅនេះគឺដោយសារតែផ្ទះរបស់អ្នកស្រុកនៅតំបន់នោះគឺគាត់តែងតែធ្វើដំណើរឆ្លងកាត់ពីនោះមកគាត់ដើរឯងអត់អាចធ្វើដំណើរដោយយានយន្តបានទេប៉ុន្តែម៉ូតូរបស់គាត់ទៅរួចនៅពេលដែលទឹកអត់ចំនួនបាទខែវស្សាជាទូទៅខែនេះគាត់ថាពីឆ្នាំមុនគឺមិនអាចឆ្លងបានទេអញ្ចឹងម៉ូតូអីទៅផ្ញើនៅផ្ទះគេខាងនេះហើយអញ្ចឹងយើងបានដើរឆ្លងកាត់នៅព្រៃនៅទីនោះគឺព្រៃភាគច្រើនគឺដំឡូងមីតែម្ដងប្រជាពលរដ្ឋដែលរស់នៅតំបន់នោះគឺគាត់ប្រកបរបរដាំដំឡូងដំណាំជាជារបរប្រចាំថ្ងៃរបស់គាត់បាទដំឡូងមីពោតបាទនិងសណ្ដែកបាទនេះនៅតំបន់របស់គាត់បាទហើយរបរដែលគាត់រកដែលរបរក្រៅពីដំណាំគឺគាត់មានអីក្រៅពីដឹកជញ្ជូនសម្ភារៈកសិកម្មនឹងទៅលក់បាទនេះលោកអ្នកផ្ទះលោកយាយអាយុ128ឆ្នាំគឺបានទៅដល់ហើយលោកយាយមានបច្ចុប្បន្នអាយុមានបច្ចុប្បន្ន128ឆ្នាំហើយគាត់មានកូនសរុបទាំងអស់បាទកូនសរុបទាំងអស់100 100កូនសរុបទាំងអស់8នាក់បាទ8នាក់កូន8នាក់ហ្នឹងគឺបានស្លាប់5នាក់ទៅហើយនៅសល់តែ3នាក់ទេបាទនៅសល់តែ3នាក់នៅសល់3នាក់ហ្នឹងគឺនៅកូនបងហ្នឹងគឺអាយុ82បន្ទាប់មកអាយុ70 79បាទបន្ទាប់មកទៀតអាយុ67បាទដែលគាត់នៅនេះនេះកូនប្អូននេះដែលនៅចិត្តយាយនេះបាទហើយលោកយាយគាត់នៅស្ដាប់នៅស្ដាប់ច្បាស់បើសិនជាគាត់ឮគឺគាត់ឆ្លើយតបមកយើងភ្លាមភ្លាមមកប៉ុន្តែគាត់គាត់តិចទេគាត់តិចគាត់ធ្ងន់តែបើសិនជាយើងនិយាយអីឲ្យឮគឺគាត់ឆ្លើយតបភ្លាមមកបាទដូចជាពេលដែលខាងក្រុមការងារកាកបាទក្រហមគាត់ផ្ដល់នៅជំនួយអីឲ្យហើយបាទផ្ដល់ជំនួយឲ្យហើយគាត់ថាលោកយាយនៅជូនពរដែលម្ចាស់ជំនួយដែលសម្ដេចគិតបណ្ឌិតប៊ុនរនីហ៊ុនសែនយកមកជំនួយឲ្យលោកយាយច្រើនណាបាទអញ្ចឹងគាត់ជូនពរម្ដងរួចទៅហើយហើយគាត់ថាមិនជូនពរហើយហើយហ្នឹងបាទនេះគាត់ពិសាទឹកតឡាចដែលគាត់ចង់គាត់ឆ្ងាញ់គាត់សប្បាយចិត្តហើយនឹងជូនពរចំពោះម្ចាស់ជំនួយសម្ដេចគិតបណ្ឌិតដែលបានផ្ដល់មានអូសម្ភារៈដែលបញ្ជូនទៅនោះគឺច្រើនមែនតើបាទគាត់ថាឆ្ងាញ់ណាបាទឆ្ងាញ់មែនតើបាទប៉ុន្តែគាត់ថាហូបលឿនខ្លះបឋមអត់បានទេបាទបាទនេះគាត់ផ្សារទៀតហើយបាទអញ្ចឹងក្នុងចំណោមកូនក្មួយគាត់ទាំងអស់ទាំងចៅទូតអីហ្នឹងគឺមានឡើងដល់នេះហើយឡើងដល់ដូចជារាប់ចង់100ហើយចាបាទចង់100ទៅហើយបាទនេះទូទាំងជនក្រុមកាកបាទក្រហមលោកបានទៅដល់នៅទីនោះបាទហើយសម្ភារៈដែលបានផ្ដល់ជូននេះគឺមានមីមានទឹកផ្លែឈើមានទឹកត្រីទឹកស៊ីអ៊ីវបាទអូរាប់អត់អស់ច្រើនពេកបាទវាច្រើនពេកណាហើយថវិកាដែលសម្ដេចបញ្ជូនទៅជូនលោកយាយហ្នឹងគឺថវិកា5លានរៀលនៅពេលដែលគាត់បានលុយហ្នឹងមិនអី ណាគាត់បានលុយហើយគាត់ថាអូលុយច្រើនណាស់ ចា អញ្ចឹងសួរថាលោកយាយស្រឡាញ់អីគេចង់បានអីឥឡូវនេះគាត់ចង់បានខ្សែក អញ្ចឹង ចង់បានខ្សែកហើយអញ្ចឹងគាត់ថាខ្សែកហ្នឹងគាត់ចង់បានតាំងពីក្មេងមកម្លេះប៉ុន្តែអត់មានឱកាសបានដោយសារតែគាត់ក្រីក្រពេកបាទអញ្ចឹងគាត់ទៅនឹងមានសំណាងនៅពេលអាយុ128ឆ្នាំនេះអញ្ចឹងនៅពេលដែលសំណាច់បានប្រគល់លុយឲ្យតាមរយៈកាកបាទក្រហមទៅចំនួន500អាចំនួន5លានរៀលនេះគាត់ថានឹងរំលែកលុយនេះឲ្យកូនទិញខ្សែកឲ្យពាក់មុនពេលគាត់ស្លាប់ព្រោះគាត់ស្រឡាញ់ខ្សែកណាវាទៅអញ្ចឹងទៅបាទហើយរួមជាមួយនឹងឃីតផ្សេងផ្សេងទៀតដែលបានផ្ដល់ទៅដល់លោកយាយហើយគាត់សប្បាយចិត្តហើយគាត់មិននឹកស្មានថាបានស្គាល់គាត់បានដឹងថាគាត់រស់នៅទីនេះទេបាទអញ្ចឹងមិញគាត់គាត់ថាមិញហ្នឹងផឹករួចហើយម្ដងហើយហ្នឹងឥឡូវផឹកទៀតណា ច្រើនពេក បាទហើយគាត់ទៅកាន់លុយហ្នឹងគាត់ថាអូយលុយក្រដាសដូចធំធំហ្នឹងនេះអញ្ចឹងបានន័យថាគាត់នៅចងចាំឯទាំងអស់បាទនៅចងចាំទាំងអស់ អត់វែង បាទអត់ទេអត់មានវែងទេ ចា ណាគាត់នៅសាច់គាត់យាហើយមួយតិចតិចគាត់ វែងចា វែងបាទនេះលោកអ្នកគឺគាត់នៅក្នុងភូមិអូចំបក់ឃុំត្រាងស្រុកកំរៀងខេត្តបាត់ដំបងបាទលោកយាយដែលគាត់រស់នៅក្នុងភូមិហ្នឹងគាត់ស្រុកកំណើតរបស់គាត់នៅខាងកំពង់ឆ្នាំងទេបាទប៉ុន្តែក្រោយមកលោកយាយបានមកនៅរស់នៅជាមួយនឹងកូននៅទីនេះហើយដាច់ស្រយាលពីគេហើយនៅក្នុងភូមិដែលលោកយាយរស់នៅហ្នឹងគឺនៅក្នុងភូមិដែលផ្ទះហ្នឹងមានតែប្រជាពលរដ្ឋប្រមាណជា16 17គ្រួសារតែប៉ុណ្ណោះហើយភាគច្រើនហ្នឹងគឺសាច់ញាតិសាលោហិតរបស់លោកយាយហើយដែលនៅក្នុងភូមិហ្នឹងតែម្ដងភូមិនេះគឺគាត់ពិបាកក្នុងការធ្វើដំណើរណាស់បើក្នុងរដូវភ្លៀងម្ដងម្ដងពួករៀបដីស្អិតបាទហើយនៅបន្ទាប់មកទៀតបន្ទាប់ពីឲ្យជំនួយទៅលោកយាយអាយុ128ឆ្នាំរួចហើយបានមកជូនអ្នកមីងដែលគាត់រស់នៅតែម្នាក់ឯងគាត់មានកូនដែរប៉ុន្តែកូននឹងបានទៅធ្វើការនៅឯក្នុងប្រទេសថៃទៅហើយដែលគាត់រស់នៅក្នុងខ្ទមកំសត់មួយបាទហើយគាត់រន្ធត់ខ្លាំងពេកនៅពេលដែលជំនួយរបស់កាកបាទក្រហមបានទៅដល់ដែលគាត់មិននឹកស្មានថាគាត់មានសំណាងនៅពេលនេះសោះដែលគាត់បានទទួលជំនួយនេះបាទអញ្ចឹងក្នុងជំនួយដែលក្រុមកាកបាទក្រហមរបស់សម្ដេចដែលបានទៅដល់នោះគឺគាត់មានបែងចែកជា3ប្រភេទមានប្រភេទ3ប្រភេទគឺទៅលោកយាយនោះមួយក្រុមបាទដាច់ដឡែកហើយនឹងក្រុមយាយចាស់ចាស់ផ្សេងទៀតក្នុងនោះមានជាថវិកាជាកញ្ចប់គឺ30,000រៀលហើយនឹងកញ្ចប់ផ្សេងទៀតគឺ10,000រៀលអញ្ចឹងដើម្បីឲ្យបែងចែកកុំឲ្យមានការភ័ន្តច្រឡំតាមម៉េចបានជាជំនួយមានអ្នកនេះតិចមានអ្នកនេះច្រើនអញ្ចឹងគឺបែងចែកជាជំនួយអញ្ចឹងព្រោះដោយសារតែខាងកាកបាទលោកបានប្រមាលឃើញថាមានគ្រួសារខ្លះគាត់ចាស់ជរាខ្លាំងហើយគ្មានទីពឹងបានឲ្យក្នុងកម្រិតថវិកាខ្ពស់ជាងតិចទៅអ្នកខ្លះគាត់អត់ដែរប៉ុន្តែអត់ក្នុងមានលទ្ធភាពក្នុងការបុកសមាជិករបស់គ្រួសារអាចចិញ្ចឹមបានអាហ្នឹងមួយផ្សេងទៅបាទអញ្ចឹងជំនួយខុសគ្នាអញ្ចឹងបាទអញ្ចឹងតាមពិតដំបូងហ្នឹងគឺគោលដៅទៅលោកយាយអាយុ128ឆ្នាំប៉ុន្តែដោយសារទៅទីនោះគឺមានអ្នកក្រីក្រផ្សេងទៀតអញ្ចឹងត្រូវជូនទៅដល់ខាងក្រុមហ្នឹងទៀតបាទអញ្ចឹងទៅមុខទៀតសហការីបាទទៅរូបភាពខាងមុខទៀតព្រោះនៅរឿងច្រើនណាបាទយើងបានបន្តមកគ្រួសារមួយទៀតគ្រួសារមួយទៀតនេះគឺគាត់រស់នៅតែពីរអ្នកប្តីប្រពន្ធយាយតាដែលគាត់ប្រពន្ធរបស់គាត់បានពិការជើងដោយសារតែជំងឺបាទអញ្ចឹងពេលនោះគ្រួសាររបស់យាយនិងតាពីរអ្នកហ្នឹងគាត់អស់ដីអស់ផ្ទះដោយសារតែការជំពាក់គេអញ្ចឹងគាត់រស់នៅក្នុងផ្ទះមួយហ្នឹងគឺផ្ទះដែលគេឲ្យរស់នៅមុនពេលគាត់ស្លាប់តែប៉ុណ្ណោះបាទនេះយើងត្រូវដើរឆ្លងកាត់នៅចំការតំឡងមីរបស់អ្នកស្រុកដែលគាត់រស់ដោយសារតែតំឡងមីហើយនៅអ្នកតំបន់នោះ បាទអញ្ចឹងឥឡូវនេះយើងទៅមើលផ្ទះលោកយាយមួយទៀតដែលគាត់រស់នៅពីរអ្នកប្តីប្រពន្ធគាត់បាទអញ្ចឹងមើលខាងណាអូនេះផុតមកនេះហើយបាទនៅគ្រួសារបាទនេះឥឡូវបើចូលមកនេះហើយចូលមកដល់ចែកទឹកអីទឹកទឹកអូអ៊ីឈិទឹក green tea គេហ្នឹងចាតែតែក្រូចឆ្មាហ្នឹងចានេះជាជំនួយរបស់ខាងក្រុមហ៊ុនតែ Green Tea ដែលគាត់បានផ្ដល់ជំនួយមកអញ្ចឹងយើងបានចែកឲ្យក្មេងៗបាទអរគុណឲ្យខាងក្រុមហ៊ុនតែអ៊ីឈិនឹងឬក៏តែអូអ៊ីឈិអូអ៊ីឈិដែរអានេះមួយទៀតខ្ញុំ Green Tea Green Tea មានដែរណាមានមានបាទហ្នឹងគាត់ឲ្យពីសៀមរាបមកនេះអញ្ចឹងយើងចែកឲ្យក្មេងតូចៗនេះគឺចែកម្ដងម្ដងម្ដងនេះអញ្ចឹងទៅគាត់ឲ្យមកតាមរយៈហងមាសយើងគឺ20កេះបាទអញ្ចឹងយើងចែកបន្តបន្ទាប់អញ្ចឹងយើងចេញពីលោកយាយភូមិលោកយាយអាយុ128ឆ្នាំនឹងមកយើងបានមកដល់មួយក្រុមទៀតដែលចំនួននេះគឺចំនួនមួយក្រុមទៀតនេះគឺ16គ្រួ16គ្រួសារបាទ16គ្រួសារមានចាស់ចាស់ចាស់ជរាអីគឺនៅនេះព្រោះនៅភូមិនោះរបៀបដូចដាច់ដៃយើងត្រូវដើរជាផ្នែកផ្នែកពីគ្នាបាទដោយសារតែតំបន់ពួកគាត់នោះគឺតំបន់ខ្លះផ្ទះរស់នៅនៅចំការតំឡងនោះក៏មានអញ្ចឹងគឺយើងប្រមូលមកដោយសារតែយើងពិបាកដើរចូលទៅកន្លែងកលុកកលៀនគៀនកោះអញ្ចឹងចូលមកមួយកន្លែងមួយកន្លែងឲ្យគាត់មកម្ដុំតាតាចាស់ចាស់ហ្នឹងអញ្ចឹងនៅកន្លែងនេះគឺចំនួន16គ្រួសារ16គ្រួសារបាទដើម្បីផ្ដល់ជូនជំនួយពួកគាត់នឹងហើយតែសុទ្ធតែជាជំនួយថ្ងៃដែលខ្ញុំទៅនេះគឺជំនួយទាំងអស់ហ្នឹងគឺជាជំនួយរបស់កាកបាទក្រហមទាំងអស់បាទដែលបានទៅចែកជូនប្រជាពលរដ្ឋនៅទីនោះគឺកាកបាទក្រហមកម្ពុជាទាំងអស់បាទព្រោះពេលដែលទៅដល់នោះហើយគឺមើលប្រជាពលរដ្ឋដែលក្រីក្រនៅតំបន់នោះមានប្រមាណហ្នឹងគឺចែកជូនពួកគាត់បាទនេះគឺកាកបាទក្រហមដែលបានបន្តចែកបន្តទៀតបាទអញ្ចឹងក្រោយពេលដែលបញ្ចប់នៅកន្លែងចែកនៅ16គ្រួសារហ្នឹងបានបន្តមកមុខទៀតបន្តមកមុខទៀតនេះចំនួន10 14គ្រួសារបាទបន្តមកកន្លែងទៅនេះទៀតនេះគឺ14គ្រួសារបាទ14គ្រួសារនេះគឺដល់កន្លែងចំណុចនេះបានមិនចែកមើល1មួយតំណាក់1 2 3 4បាទកន្លែងចែកនេះគឺ4កន្លែងបាទ4កន្លែងអញ្ចឹងឲ្យគាត់មកម្ដុំម្ដុំហើយទៅតាមផ្ទះផ្សេងបាទទៅតាមផ្ទះផ្សេងកន្លែងនេះគឺគាត់គ្រួសារនេះគឺគាត់គ្រួសារពិការភ្នែកទាំងពីរបាទដោយសារគាត់អត់អាចដើរមកបានអញ្ចឹងត្រូវយកទៅដល់ផ្ទះតែម្ដងបាទទៅមើលដល់ផ្ទះតែម្ដងនេះលោកអ្នកដែលខ្ញុំចង់ជម្រាបជូនពីការចែកជំនួយដែលកាកបាទក្រហមបានទៅដល់ស្រុកកំរៀងហ្នឹងគឺសម្រាប់គ្រួសារណាដែលគាត់ដើរអត់បានបាទគាត់ពិការភ្នែកគាត់យើងនឹងត្រូវយកទៅដល់ផ្ទះតែម្ដងព្រោះនៅពេលនោះទន្ទឹមនឹងក្រុមកាកបាទក្រហមផ្ដល់ជំនួយក៏មានខាងក្រុមហ៊ុនទឹកសុទ្ធផ្សេងទៀតដែលគាត់បានទៅជាមួយដែរបាទទៅជាមួយដែលចែកទៅដល់កន្លែងនោះតែម្ដងហើយនេះមកកន្លែងចំណុចចំណុចទី4នេះនេះសម្រាប់យាយយាយចាស់ចាស់នេះគឺគាត់លោកយាយអាយុ99លោកយាយ98បាទសម្រាប់6គ្រួសារនៅនេះទៀតអញ្ចឹងនៅក្នុងចង្កោមដែលចែកនៅទីនោះគឺមានប្រមាណជាជិត50គ្រួសារដែលបូកបញ្ចូលជាមួយនឹងលោកយាយអាយុ128ឆ្នាំហ្នឹងបាទអញ្ចឹងសកម្មភាពរបស់កាកបាទក្រហមកាលពីថ្ងៃសៅរ៍បានបញ្ចប់នៅខាងស្រុកកំរៀងដែលចែកជូនដល់ប្រជាពលរដ្ឋចំនួនប្រមាណជាជិត50គ្រួសារបាទអញ្ចឹងសូមជម្រាបជូនអំពីសកម្មភាពការងារដល់ជំនួយកាលពីថ្ងៃសៅរ៍ខ្ញុំទៅដល់នោះបាទនេះទឹកកូកាកូឡាដែលគេឲ្យមកតាំងប្រហែលយកចែកក្មេងៗតូចៗនៅទីនោះតែម្ដងបាទនេះសូមបញ្ចប់ជំនួយប៉ុណ្ណឹងហើយកលេចមកមើលប្រជាពលរដ្ឋដែលរស់នៅទីនោះគាត់និយាយអំពីដំណាំដំឡូងបាទថាតើផលដំឡូងរបស់គាត់យ៉ាងម៉េចហើយគាត់ចង់ប្រាប់យើងម៉េច បាទនេះក្រោយពេលដែលខ្ញុំចែកជំនួយជាមួយនឹងលោកកុសលខាងតំណាងកាកបាទក្រហមទៅដល់ទីនោះយើងក៏បានជួបជាមួយនឹងប្រជាពលរដ្ឋដែលគាត់ប្រកបរបរដាំដំឡូងបាទខ្ញុំសួរគាត់ថាតើដំឡូងរបស់យើងនៅទីនេះមានតម្លៃយ៉ាងម៉េចគាត់ថាពិបាកណាស់តម្លៃដំឡូងនៅតាមតំបន់ព្រំដែននេះវាហាងឆេងវាស្រេចទៅលើតែខាងគេនិយាយអញ្ចឹងសប្ងៃនេះដំឡូងដែលគាត់ដាំសប្ងៃគឺដំឡូងប្រភេទគេហៅថាប្រភេទស្រស់ដំឡូងស្រស់គឺតម្លៃ1គីឡូគេគិតបាត1បាតឬក៏1បាតកន្លះបាទ1បាតឬក៏1បាតកន្លះបានន័យថាគិតជាលុយរៀល1គីឡូវា150រៀល1បាតកន្លះឬក៏160 70អីហ្នឹងបាទអញ្ចឹងគាត់ថាបើសិនជាយើងបានត្រឹមតែ1គីឡូអាប្រភេទស្រស់1គីឡូ2បាត3បាតគឺប្រជាពលរដ្ឋសប្បាយចិត្តណាព្រោះនៅនោះគេនិយាយបាតអញ្ចឹងខ្ញុំនិយាយតាមគេបាតដែរហើយគេនិយាយហិកតាគេអត់និយាយហិកតាគេនិយាយរៃបាទនិយាយរៃភាសាថៃបាទអញ្ចឹងមកបើនិយាយមួយរៃវា40ម៉ែត្រ4ជ្រុងមួយរៃមួយរៃ40ម៉ែត្រ4ជ្រុងបាទអញ្ចឹងពួកគាត់ថាគាត់នៅតំបន់ជាដែននេះគឺចង់បានតែតម្លៃដំឡូងនឹងឲ្យបានខ្ពស់គឺគាត់សប្បាយចិត្តបានពេកទៅហើយប៉ុន្តែឥឡូវគាត់បារម្ភដោយសារបញ្ហាដំឡូងនឹងវាចុះថោកពេកបាទអញ្ចឹងឥឡូវងាកមកដំឡូងមីរបស់គាត់បាទបាទនេះចែកអាវជជុះឯងបាទចែកអាវជជុះមកសហគ្រាសនេះឲ្យគាត់ចែកអាវជជុះខ្ញុំចែកឲ្យគាត់នេះមកដំឡូងមីដំឡូងមីរបស់គាត់នេះគាត់ថាអំណោយផលនៃការដាំដំឡូងមីគឺគាត់បានណាបានផលល្អប៉ុន្តែគាត់បារម្ភអំពីបញ្ហាតម្លៃនឹងតែនឹងអញ្ចឹងគាត់អំពាវនាវសុំថាបើសិនជាខាងក្រសួងកសិកម្មឬក៏ក្រសួងសេដ្ឋកិច្ចរ៉ៃវត្ថុរកទីផ្សារសម្រាប់ពួកគាត់បានគឺគាត់សប្បាយចិត្តពេកទៅហើយបាទឥឡូវនៅទីនោះពួកគាត់ដំណាំរបស់គាត់ដែលគាត់និយមដាំហ្នឹងគឺដំឡូងពូតដំណាំហូបផ្លែតង្ងែនឬក៏មានបៃលិនបាទស្វាយដូចជាគេអត់ពេញនិយមទេនៅទីនោះឥឡូវទៅជាសណ្ដែកផ្កាយបាទនេះគឺដំឡូងរបស់ពួកគាត់ហើយគាត់នៅពេលដែលគាត់ដាំហើយថ្ងៃដែលទឹកលិចនៅប្រហែលថ្ងៃដែលទឹកភ្លៀងហូរមកពីថៃផងអីភ្លៀងនៅក្នុងនឹងផងគឺធ្វើឲ្យដំឡូងរបស់គាត់ហ្នឹងគឺបានខូចមួយចំនួនធំបាទដំឡូងរបស់គាត់ខូចបាទអញ្ចឹងគាត់ពេលដែលឃើញខ្ញុំទៅគាត់ផ្ដាំផ្ញើកៅប៉ុណ្ណឹងសូមឲ្យរដ្ឋាភិបាលជួយអំពីទីផ្សាររបស់ពួកគាត់នេះដំឡូងរបស់គាត់គាត់ថាដកមុនអាយុដោយសារតែទឹកលិចខូចហ្នឹងអញ្ចឹងគាត់ថាដំឡូងនេះអត់ទាន់ដាក់ម្សៅនៅឡើយទេអញ្ចឹងគាត់បឋមដកដោយសារតែវាងាប់ទៅហើយវាមិនអាចឲ្យវារស់ហើយនឹងមើមរបស់វានឹងអាចនេះបានអញ្ចឹងគាត់ក៏បឋមដកពេលហ្នឹងទៅយកទៅលក់ហើយលក់នៅក្នុងនៅពេលដែលដំឡូងនេះមិនទាន់គ្រប់អាយុគឺវាអត់ទាន់មានម្សៅគឺលក់ថោកខាតប៉ុន្តែបើសិនជាវាមកដកវាស្អុយបាទនេះក៏គាត់ចង់និយាយចឹងបាទដែលគាត់ថាបញ្ហាគឺដោយសារតែទឹកលិចពីថ្ងៃមុននោះគឺខូចខ្ទេចខ្ទីនោះអញ្ចឹងគាត់បឋមដកហើយចាំមើលសហគ្រាសនោះរូបភាពដែលដលងដែលលិចធ្វើឲ្យដលងពួកគាត់ដែលខូចនោះបាទនេះបាទនេះអាខាងលើវានៅល្អប៉ុន្តែនោះខាងក្រោមដែលលោកអ្នកមើលឃើញដែលងាប់ហ្នឹងគឺដលងគឺនៅតំបន់នោះវាមានតំបន់វាមានទៀបមានខ្ពស់វាមានកន្លែងខ្លះអូដែលធ្វើឲ្យដលងរបស់ពួកគាត់ហ្នឹងលិចកាលពីប្រហែលថ្ងៃមុនហ្នឹងបាទដែលទឹកហូរមកពីថៃហ្នឹងគឺធ្វើឲ្យគាត់ខាតបង់ចំពោះប្រាក់ចំណូលរបស់គាត់ដែលគាត់គិតថាឆ្នាំនេះគាត់បានផលដំឡូងល្អប៉ុន្តែដោយសារតែពេលទឹកធ្លាក់មកធ្វើឲ្យគាត់ខកខានក្នុងការប្រមូលផលបាទនេះដលងដែលទឹកស្រកទៅវិញគឺបសល់ទុកអញ្ចឹងគាត់ថាត្រូវតែដកបើអត់ដកគឺរលួយអស់តែម្ដងខូចទាំងស្រុងតែម្ដងអញ្ចឹងបខំចិត្តដកតែម្ដងនេះដែលដលងពួកគាត់ងាប់បាទក្រៅពីដំឡូងយើងទៅដល់ទីនោះក៏ឃើញមានសក្តានុពលមួយទៀតដែលយើងនិយាយថាសណ្ដែកផ្កាយសណ្ដែកផ្កាយក៏មាននៅទីនោះដែរបាទនេះកន្លែងដាំសណ្ដែកផ្កាយគឺចាប់ដើមដាំដំបូងអញ្ចឹងបាទគេចាប់ដើមដាំដំបូងគឺយកបកគូលហើយនឹងយកគេនៅនោះគឺទិញអារបៀបខ្សែកាបខ្សែកាបទៅដំពីលើភ្ជាប់រួចហើយគេដាក់ទ្រើងតែម្ដងបាទនេះការដាំដើមសណ្ដែកផ្កាយដំបូង ចឹងពីមុនខ្ញុំថាតាសណ្ដែកផ្កាយមានតែនៅខេត្តព្រះវិហារខេត្តអីផ្សេងប៉ុន្តែមកបាត់ដំបងគឺមានហើយដងនេះគឺសម្រាប់ផ្គត់ផ្គង់សម្រាប់ចំការសណ្ដែកផ្កាយហ្នឹងគឺអាច1ហិកតាដងនេះអាចប្រើ1ហិកតាឬអាចឡើងដល់2ហិកតាក៏មានដែរបាទនេះនៅក្នុងសណ្ដែកផ្កាយដែលគេដាំនៅក្នុងស្រុកបាណន់ចាប់ដើមដាំប៉ុណ្ណឹងប៉ុន្តែវាមានអាទឹមអានេះទឹមដាំទេប៉ុន្តែអាផ្លែនោះរួចទៅហើយដែរនេះប្រភេទជីដែលគេធ្វើហើយនេះខ្សែកាបនេះគឺសម្រាប់ធ្វើទ្រើងបាទនោះមើលអាផ្លែទៀតសាក្រីមើលអាផ្លែបានផលហើយផ្សេងទៀតបាទនេះគឺសម្រាប់ដែលបានផលហើយបាទនេះសណ្ដែកផ្កាយដែលគេបានផលហើយបាទនេះគឺអាមុនមិញគឺគេដាំដំបងចាប់ដើមដំបងគេធ្វើអញ្ចឹងហើយអានេះគឺដាំបានផលហើយហើយសណ្ដែកផ្កាយនេះគឺខាងក្មួយយុវជនទាំងអស់គាត់ចេះបណ្ដុំនៅក្រុមការងារយុវជនគាត់ទៅបង្កើតជាដំណាំកសិកម្មអញ្ចឹងបាទដែលធ្វើឲ្យគាត់មានចំណេះដឹងខាងផ្នែកកសិកម្មគាត់ថាអានេះគាត់សម្រាប់ទីផ្សារអត់មានអីព្រួយបារម្ភព្រោះឥឡូវគាត់បានផលិតចេញជាប្រភេទថ្នាំយកត្រួយយកស្លឹកយកដើមទៅហាធ្វើជាតែធ្វើអីហើយអាក្របរបស់វាដែលទុំយកលក់ចេញជាប្រេងបាទធ្វើជាលេលាបខ្លួនក៏បានធ្វើជាប្រេងសម្រាប់ឆាក៏បានវាមានច្រើនប្រភេទបាទអញ្ចឹងបើតាមបងប្អូនដែលប្រាប់បងនេះគេដាំនេះដាំនៅខាងស្រុកបណ្ណហ្នឹងគឺគាត់ថាវាគាត់ថាយ៉ាប់ទឹកបន្តិចកន្លែងនេះយ៉ាប់ទឹកដោយសារប្រមាណចាប់តាំងមន្ទលនឹងពេលនេះដល់ភាសាមន្ទលពេលនេះគឺតំបន់ហ្នឹងគឺភ្លៀងអត់ទាន់គ្រប់គ្រាន់នៅឡើយទេហើយកន្លែងដែលបងប្អូនដាំនេះអាតំណាំនេះគឺអត់ជីកដងចេញទេដងជីកអត់ចេញណាដែលបងប្អូនគិតថាអានេះវាត្រូវការទឹកបន្តិចមិនទឹកច្រើនពេកទេប៉ុន្តែឲ្យតែមានទឹកសើមទៅគឺវាល្អណាស់ហើយបាទនេះគឺអំណោយផលសម្រាប់ខេត្តបាត់ដំបងក៏ដាំសណ្ដែកផ្កាយបានដែរបានផលដែរបាទតែទាមទារឲ្យក្រុមបច្ចេកទេសគេទៅពិនិត្យមើលសិនបាទហើយការលក់ដូរអីក៏អត់ដាច់បារម្ភអំពីបញ្ហាទីផ្សារដែរបាទនេះទូទាំងជនជុំវិញនឹងការចេញដំណើររបស់ក្រុមការងារខ្ញុំទៅចែកជំនួយហើយកាកបាទក្រហមដែលបានចែកជំនួយនៅខាងស្រុកកំរៀងដែលសម្ដេចគិតបណ្ឌិតប៊ុននីហ៊ុនសែនលោកបានផ្ដល់នៅជំនួយសម្រាប់លោកយាយអាយុ128ឆ្នាំបាទហើយនឹងប្រជាពលរដ្ឋដែលក្រីក្រចាស់ចាស់នៅតំបន់កំរៀងនឹងជាច្រើនទៀតបាទសូមជម្រាបជូនប៉ុណ្ណឹងហើយតកតងនឹងគ្រួសារមួយដែលនៅខាងខេត្តសៀមខេត្តព្រះវិហារដែលថាគ្រួសារហូបក្ដួចឥឡូវនេះយកមកដល់ពេទ្យកាឡាម៉ែតដើម្បីព្យាបាលជំងឺដែលវះខាងកូនរបស់គាត់ដែលហើមមុខហើមមាត់ដោយសារជំងឺនោះគឺសម្ដេចគិតបណ្ឌិតប៊ុននីហ៊ុនសែនលោកបានបញ្ជាក់ថាគ្រួសារនេះលោកនឹងទ្រទ្រង់ចំពោះការព្យាបាលចំពោះការវះកាត់ឲ្យពេទ្យធ្វើការវះកាត់ហើយនឹងក្រោយពេលដែលចប់ជាហើយនឹងឲ្យក្រុមកាកបាទក្រហមនឹងដឹកត្រឡប់ទៅខេត្តព្រះវិហារវិញនឹងរកកន្លែងទីតាំងនិងកន្លែងផ្ទះរបស់គាត់នឹងអាចនឹងធ្វើផ្ទះឲ្យគាត់តែម្ដងចា៎បាទធ្វើផ្ទះឲ្យគាត់ក្នុងកម្រិតដែលគាត់អាចរស់នៅលក្ខណៈគ្រួសារដែលនៅឯតំបន់ជនបទបាទនេះគ្រួសារដែលថាស៊ីក្រួចនៅខាងខេត្តព្រះវិហារបាទអញ្ចឹងទូទាំងជនសូមបញ្ចប់រឿងប៉ុណ្ណឹងចុះហើយខ្ញុំនៅមកវគ្គទៀតឲ្យវែងទៅហើយហើយថ្ងៃនេះវាអត់អួលទេបានខ្ញុំថ្ងៃនេះនិយាយរឿងរ៉ាវខ្លះទៅរឿងក្តៅខ្លះទៅជាមុខខ្លះទៅខយបាទអញ្ចឹងថ្ងៃស្អែកនឹងមិនមានរឿងអញ្ចឹងកើតឡើងទៀតទេបាទទូទាំងជនសូមពេលសម្រាប់បន្តិចសិនបាទតិចទៀតយើងវិលមកជួបគ្នាបន្តអាយុរបស់គាត់128ឆ្នាំនឹងទេគឺសម្រាប់ជំនួយអ្នកក្រីក្រផ្សេងផ្សេងទៀតបាទប្រមាណជាជិត50គ្រួសារឯនោះបាទដែលយើងបានទៅដល់នោះហើយមានខាងលោកអភិបាលខេត្តរងគាត់អញ្ជើញទៅជាមួយដែរគេគាត់ខាងកាកបាទនៅប្រចាំនៅខេត្តហ្នឹងបាទសាខាកាកបាទក្រហមប្រចាំខេត្តហ្នឹងបាទនេះយើងចាប់ផ្ដើមយកអីវ៉ាន់ចេញពីឡានដើម្បីយកចេញលីហើយនឹងមានម៉ូតូដឹកទៅឆ្លងអូមួយបាទដីបាចេញពីកន្លែងនេះទៅប្រមាណជាដូចជាជាង500ម៉ែត្រដែរបាទដើរឆ្លងអូនឹងមួយបាទឆ្លងហើយក្រុមការងាររបស់យើងបានលីអីវ៉ាន់មកបន្តិចបន្តិចម្នាក់ចឹងទៅហើយឲ្យអ្នកស្រុកមកជួយជូនបាទនេះផ្លូវកន្លែងទៅនេះ គឺដោយសារតែផ្ទះរបស់អ្នកស្រុកនៅតំបន់នោះគឺគាត់តែងតែធ្វើដំណើរឆ្លងកាត់ពីនោះមកគាត់ដើរឯងអត់អាចធ្វើដំណើរដោយយានយន្តបានទេប៉ុន្តែម៉ូតូរបស់គាត់ទៅរួចនៅពេលដែលទឹកអត់ចំនួនបាទខែវស្សាជាទូទៅខែនេះគាត់ថាពីឆ្នាំមុនគឺមិនអាចឆ្លងបានទេអញ្ចឹងម៉ូតូអីទៅផ្ញើនៅផ្ទះគេខាងនេះហើយអញ្ចឹងយើងបានដើរឆ្លងកាត់នៅព្រៃនៅទីនោះគឺព្រៃភាគច្រើនគឺដំឡូងមីតែម្ដងប្រជាពលរដ្ឋដែលរស់នៅតំបន់នោះគឺគាត់ប្រកបរបរដាំដំឡូងដំណាំជាជាជារបរប្រចាំថ្ងៃរបស់គាត់បាទដំឡូងមីពោតបាទនិងសណ្ដែកបាទនេះនៅតំបន់របស់គាត់បាទហើយរបរដែលគាត់រកដែលរបរក្រៅពីដំណាំគឺគាត់មានអីក្រៅពីដឹកជញ្ជូនសម្ភារៈកសិកម្មហ្នឹងទៅលក់បាទនេះលោកអ្នកផ្ទះលោកយាយអាយុ128ឆ្នាំគឺបានទៅដល់ហើយលោកយាយមានបច្ចុប្បន្នអាយុមានបច្ចុប្បន្ន128ឆ្នាំហើយគាត់មានកូនសរុបទាំងអស់បាទកូនសរុបទាំងអស់100 100កូនសរុបទាំងអស់8នាក់បាទ8នាក់អឺកូន8នាក់ហ្នឹងគឺបានស្លាប់5នាក់ទៅហើយនៅសល់តែ3នាក់ទេបាទនៅសល់តែ3នាក់នៅសល់3នាក់ហ្នឹងគឺនៅកូនបងហ្នឹងគឺអាយុ82បន្ទាប់មកអាយុ70 79បាទបន្ទាប់មកទៀតអាយុ67បាទដែលគាត់នៅនេះនេះកូនប្អូននេះដែលនៅចិត្តយាយនេះបាទហើយលោកយាយគាត់នៅស្ដាប់នៅស្ដាប់ច្បាស់បើសិនជាគាត់ឮគឺគាត់ឆ្លើយតបមកយើងភ្លាមភ្លាមមកប៉ុន្តែគាត់ថាគាត់តិចទេគាត់ថាតិចគាត់ធ្ងន់តែបើសិនជាយើងនិយាយអីឲ្យឮគឺគាត់ឆ្លើយតបភ្លាមមកបាទដូចជាពេលដែលខាងក្រុមការងារកាកបាទក្រហមគាត់ផ្ដល់នៅជំនួយអីឲ្យហើយបាទផ្ដល់ជំនួយឲ្យហើយគាត់ថាលោកយាយនៅជូនពរដែលម្ចាស់ជំនួយដែលសម្ដេចគិតបណ្ឌិតប៊ុនរនីហ៊ុនសែនយកមកជំនួយឲ្យលោកយាយច្រើនណាបាទអញ្ចឹងគាត់ជូនពរម្ដងរួចទៅហើយហើយគាត់ថាមិនជូនពរហើយហើយហ្នឹងបាទនេះគាត់ពិសាទឹកតឡាចដែលគាត់ចង់គាត់ឆ្ងាញ់គាត់សប្បាយចិត្តហើយនឹងជូនពរចំពោះម្ចាស់ជំនួយសម្ដេចគិតបណ្ឌិតដែលបានផ្ដល់មានអូសម្ភារៈដែលបញ្ជូនទៅនោះគឺច្រើនមែនតើបាទគាត់ថាឆ្ងាញ់ណាបាទឆ្ងាញ់មែនតើបាទប៉ុន្តែគាត់ថាហូបលឿនខ្លះបឋមអត់បានទេបាទបាទនេះគាត់ផ្សារទៀតហើយបាទអញ្ចឹងក្នុងចំណោមកូនក្មួយគាត់ទាំងអស់ទាំងចៅទូតអីហ្នឹងគឺមានឡើងដល់នេះហើយឡើងដល់ដូចជារាប់ចង់រយហើយចាបាទចង់រយទៅហើយបាទនេះទូទាំងជនក្រុមកាកបាទក្រហមលោកបានទៅដល់នៅទីនោះបាទហើយសម្ភារៈដែលបានផ្ដល់ជូននេះគឺមានមីមានទឹកផ្លែឈើមានទឹកត្រីទឹកស៊ីអ៊ីវបាទអូរាប់អត់អស់ច្រើនពេកបាទវាច្រើនពេកណាអបជំនួយប៉ុណ្ណឹងហើយកលេចមកមើលប្រជាពលរដ្ឋដែលរស់នៅទីនោះគាត់និយាយអំពីដំណាំដំឡូងបាទថាតើផលដំឡូងរបស់គាត់យ៉ាងម៉េចហើយគាត់ចង់ប្រាប់យើងម៉េចបាទនេះក្រោយពេលដែលខ្ញុំចែកជំនួយជាមួយនឹងលោកកុសលខាងតំណាងកាកបាទក្រហមទៅដល់ទីនោះយើងក៏បានជួបជាមួយនឹងប្រជាពលរដ្ឋដែលគាត់ប្រកបរបរដាំដំឡូងបាទខ្ញុំសួរគាត់ថាតើដំឡូងរបស់យើងនៅទីនេះមានតម្លៃយ៉ាងម៉េចគាត់ថាពិបាកណាស់តម្លៃដំឡូងនៅតាមតំបន់ព្រំដែននេះវាហាងឆេងវាស្រេចទៅលើតែខាងគេនិយាយអញ្ចឹងសប្តាហ៍នេះដំឡូងដែលគាត់ដាំសប្តាហ៍គឺដំឡូងប្រភេទគេហៅថាប្រភេទស្រស់ដំឡូងស្រស់គឺតម្លៃ1គីឡូគេគិតបាត1បាតឬក៏1បាតកន្លះបាទ1បាតឬក៏1បាតកន្លះបានន័យថាគិតជាលុយរៀល1គីឡូវា150រៀល1បាតកន្លះឬក៏160 70អីហ្នឹងបាទអញ្ចឹងគាត់ថាបើសិនជា យើងបានត្រឹមតែ1គីឡូអាប្រភេទស្រស់1គីឡូ2បាត3បាតគឺប្រជាពលរដ្ឋសប្បាយចិត្តណាព្រោះនៅនោះគេនិយាយបាតអញ្ចឹងខ្ញុំនិយាយតាមគេបាតដែរហើយគេនិយាយហិកតាគេអត់និយាយហិកតាគេនិយាយរៃបាទនិយាយរៃភាសាថៃបាទអញ្ចឹងមកបើនិយាយមួយរៃវា40ម៉ែត្រ4ជ្រុងមួយរៃមួយរៃ40ម៉ែត្រ4ជ្រុងបាទអញ្ចឹងពួកគាត់ថាគាត់នៅតំបន់ជាយដែននេះគឺចង់បានតែតម្លៃដំឡូងនឹងឲ្យបានខ្ពស់គឺគាត់សប្បាយចិត្តបានពេកទៅហើយប៉ុន្តែឥឡូវគាត់បារម្ភដោយសារបញ្ហាដំឡូងនឹងវាចុះថោកពេកបាទអញ្ចឹងឥឡូវងាកមកដំឡូងមីរបស់គាត់បាទបាទនេះចែកអាវជជុះឯងបាទចែកអាវជជុះមកសហគ្រាសនេះឲ្យគាត់ចែកអាវជជុះខ្ញុំចែកឲ្យគាត់នេះមកដំឡូងមីដំឡូងមីរបស់គាត់នេះគាត់ថាអំណោយផលនៃការដាំដំឡូងមីគឺគាត់បានណាបានផលល្អប៉ុន្តែគាត់បារម្ភអំពីបញ្ហាតម្លៃនឹងតែនឹងអញ្ចឹងគាត់អំពាវនាវសូមថាបើសិនជាខាងក្រសួងកសិកម្មឬក៏ក្រសួងសេដ្ឋកិច្ចរ៉ៃវត្ថុរកទីផ្សារសម្រាប់ពួកគាត់បានគឺគាត់សប្បាយចិត្តពេកទៅហើយបាទឥឡូវនៅទីនោះពួកគាត់ដំណាំរបស់គាត់ដែលគាត់និយមដាំហ្នឹងគឺដំឡូងពូតដំណាំហូបផ្លែតង្ងែនឬក៏មានបៃលិនបាទស្វាយដូចជាគេអត់ពេញនិយមទេនៅទីនោះឥឡូវទៅជាសណ្ដែកផ្កាយបាទនេះគឺដំឡូងរបស់ពួកគាត់ហើយគាត់នៅពេលដែលគាត់ដាំហើយថ្ងៃដែលទឹកលិចនៅប្រហែលថ្ងៃដែលទឹកភ្លៀងហូរមកពីថៃផងអីភ្លៀងនៅក្នុងនឹងផងគឺធ្វើឲ្យដំឡូងរបស់គាត់ហ្នឹងគឺបានខូចមួយចំនួនធំបាទដំឡូងរបស់គាត់ខូចបាទអញ្ចឹងគាត់ពេលដែលឃើញខ្ញុំទៅគាត់ផ្ដាំផ្ញើកៅប៉ុណ្ណឹងសូមឲ្យរដ្ឋាភិបាលជួយអំពីទីផ្សាររបស់ពួកគាត់នេះដំឡូងរបស់គាត់គាត់ថាដកមុនអាយុដោយសារតែទឹកលិចខូចហ្នឹងអញ្ចឹងគាត់ថាដំឡូងនេះអត់ទាន់ដាក់ម្សៅនៅឡើយទេអញ្ចឹងគាត់បឋមដកដោយសារតែវាងាប់ទៅហើយវាមិនអាចឲ្យវារស់ហើយនឹងមើមរបស់វានឹងអាចនេះបានអញ្ចឹងគាត់ក៏បឋមដកពេលហ្នឹងទៅយកទៅលក់ហើយលក់នៅក្នុងនៅពេលដែលដំឡូងនេះមិនទាន់គ្រប់អាយុគឺវាអត់ទាន់មានម្សៅគឺលក់ថោកខាតប៉ុន្តែបើសិនជាវាមកដកវាស្អុយបាទនេះក៏គាត់ចង់និយាយចឹងបាទដែលគាត់ថាបញ្ហាគឺដោយសារតែទឹកលិចពីថ្ងៃមុននោះគឺខូចខ្ទេចខ្ទីនោះអញ្ចឹងគាត់បឋមដកហើយចាំមើលសហគ្រាសនោះរូបភាពដែលដលងដែលលិចធ្វើឲ្យដលងពួកគាត់ដែលខូចនោះបាទនេះបាទនេះអាខាងលើវានៅល្អប៉ុន្តែនោះខាងក្រោមដែលលោកអ្នកមើលឃើញដែលងាប់ហ្នឹងគឺដលងគឺនៅតំបន់នោះវាមានតំបន់វាមានទៀបមានខ្ពស់វាមានកន្លែងខ្លះអូដែលធ្វើឲ្យដលងរបស់ពួកគាត់ហ្នឹងលិចកាលពីប្រហែលថ្ងៃមុនហ្នឹងបាទដែលទឹកហូរមកពីថៃហ្នឹងគឺធ្វើឲ្យគាត់ខាតបង់ចំពោះប្រាក់ចំណូលរបស់គាត់ដែលគាត់គិតថាឆ្នាំនេះគាត់បានផលដំឡូងល្អប៉ុន្តែដោយសារតែពេលទឹកធ្លាក់មកធ្វើឲ្យគាត់ខកខានក្នុងការប្រមូលផលបាទនេះដលងដែលទឹកស្រកទៅវិញគឺបសល់ទុកអញ្ចឹងគាត់ថាត្រូវតែដកបើអត់ដកគឺរលួយអស់តែម្ដងខូចទាំងស្រុងតែម្ដងអញ្ចឹងបខំចិត្តដកតែម្ដងនេះដែលដលងពួកគាត់ងាប់បាទក្រៅពីដំឡូងយើងទៅដល់ទីនោះក៏ឃើញមានសក្តានុពលមួយទៀតដែលយើងនិយាយថាសណ្ដែកផ្កាយសណ្ដែកផ្កាយក៏មាននៅទីនោះដែរផ្ទះមួយហ្នឹងគឺផ្ទះដែលគេឲ្យរស់នៅមុនពេលគាត់ស្លាប់តែប៉ុណ្ណោះបាទនេះយើងត្រូវដើរឆ្លងកាត់នៅចំការដំឡូងមីរបស់អ្នកស្រុកដែលគាត់រស់ដោយសារតែដំឡូងមីហើយនៅអ្នកតំបន់នោះបាទអញ្ចឹងឥឡូវនេះយើងទៅមើលផ្ទះលោកយាយមួយទៀតដែលគាត់រស់នៅពីអ្នកប្តីប្រពន្ធគាត់បាទអញ្ចឹងមើលខាងណាអូនេះផុតមកនេះហើយបាទនៅគ្រួសារបាទនេះឥឡូវបើចូលមកនេះហើយចូលមកដល់ចែកទឹកអីទឹកអូអ៊ីឈិទឹក green tea គេហ្នឹងចាតែក្រូចឆ្មាហ្នឹងចានេះជាជំនួយរបស់ខាងក្រុមហ៊ុនតែ Green Tea ដែលគាត់បានផ្ដល់ជំនួយមកអញ្ចឹងយើងបានចែកឲ្យក្មេងៗបាទអរគុណឲ្យខាងក្រុមហ៊ុនតែអ៊ីឈិឬក៏តែអូអ៊ីឈិអូអ៊ីឈិដែរអានេះមួយទៀតខ្ញុំ Green Tea Green Tea មានដែរណាមានបាទហ្នឹងគាត់ឲ្យពីសៀមរាបមកនេះអញ្ចឹងយើងចែកឲ្យក្មេងតូចៗនេះគឺចែកម្ដងនេះអញ្ចឹងទៅគាត់ឲ្យមកតាមរយៈហងមាសយើងគឺ20កេស បាទអញ្ចឹងយើងចែកបន្តបន្ទាប់អញ្ចឹងយើងចេញពីលោកយាយភូមិលោកយាយអាយុ128ឆ្នាំនឹងមកយើងបានមកដល់មួយក្រុមទៀតដែលចំនួននេះគឺចំនួនមួយក្រុមទៀតនេះគឺ16គ្រួ16គ្រួសារបាទ16គ្រួសារមានចាស់ចាស់ចាស់ជរាអីគឺនៅនេះព្រោះនៅភូមិនោះរបៀបដូចដាច់ដៃយើងត្រូវដើរជាផ្នែកផ្នែកពីគ្នាបាទដោយសារតែតំបន់ពួកគាត់នោះគឺតំបន់ខ្លះផ្ទះរស់នៅចំការតំឡងនោះក៏មានអញ្ចឹងគឺយើងប្រមូលមកដោយសារតែយើងពិបាកដើរចូលទៅកន្លែងកលុកកលៀនគៀនកោះអញ្ចឹងចូលមកមួយកន្លែងមួយកន្លែងឲ្យគាត់មកម្ដុំតាតាចាស់ចាស់ហ្នឹងអញ្ចឹងនៅកន្លែងនេះគឺចំនួន16គ្រួសារ16គ្រួសារបាទដើម្បីផ្ដល់ជូនជំនួយពួកគាត់ហ្នឹងហើយតែសុទ្ធតែជាជំនួយថ្ងៃដែលខ្ញុំទៅនេះគឺជំនួយទាំងអស់ហ្នឹងគឺជាជំនួយរបស់កាកបាទក្រហមទាំងអស់បាទដែលបានទៅចែកជូនប្រជាពលរដ្ឋនៅទីនោះគឺកាកបាទក្រហមកម្ពុជាទាំងអស់បាទព្រោះពេលដែលទៅដល់នោះហើយគឺមើលប្រជាពលរដ្ឋដែលក្រីក្រនៅតំបន់នោះមានប្រមាណហ្នឹងគឺចែកជូនពួកគាត់បាទនេះគឺកាកបាទក្រហមដែលបានបន្តចែកបន្តទៀតបាទអញ្ចឹងក្រោយពេលដែលបញ្ចប់នៅកន្លែងចែកនៅ16គ្រួសារហ្នឹងបានបន្តមកមុខទៀតបន្តមកមុខទៀតនេះចំនួន10 14គ្រួសារបាទបន្តមកកន្លែងទៅនេះទៀតនេះគឺ14គ្រួសារណា14គ្រួសារនេះគឺដល់កន្លែងចំណុចនេះបានមិនចែកមើល1មួយតំណាក់1 2 3 4បាទកន្លែងចែកនេះគឺ4កន្លែងបាទ4កន្លែងអញ្ចឹងឲ្យគាត់មកម្ដុំម្ដុំហើយទៅតាមផ្ទះផ្សេងបាទទៅតាមផ្ទះផ្សេងកន្លែងនេះគឺគាត់គ្រួសារនេះគឺគាត់គ្រួសារពិការភ្នែកទាំងពីរបាទដោយសារគាត់អត់អាចដើរមកបានអញ្ចឹងត្រូវយកទៅដល់ផ្ទះតែម្ដងបាទទៅមើលដល់ផ្ទះតែម្ដងនេះលោកអ្នកដែលខ្ញុំចង់ជម្រាបជូនពីការចែកជំនួយដែលកាកបាទក្រហមបានទៅដល់ស្រុកកំរៀងហ្នឹងគឺសម្រាប់គ្រួសារណាដែលគាត់ដើរអត់បានបាទគាត់ពិការភ្នែកគាត់យើងនឹងត្រូវយកទៅដល់ផ្ទះតែម្ដងព្រោះនៅពេលនោះទន្ទឹមនឹងក្រុមកាកបាទក្រហមផ្ដល់ជំនួយក៏មានខាងក្រុមហ៊ុនទឹកសុទ្ធផ្សេងទៀតដែលគាត់បានទៅជាមួយដែរបាទទៅជាមួយដែលចែកទៅដល់កន្លែងនោះតែម្ដងហើយនេះមកកន្លែងចំណុចចំណុចទី4នេះនេះសម្រាប់យាយយាយចាស់ចាស់នេះគឺគាត់លោកយាយអាយុ99លោកយាយ98បាទសម្រាប់6គ្រួសារនៅនេះទៀតអញ្ចឹងនៅក្នុងចង្កោមដែលចែកនៅទីនោះគឺមានប្រមាណជាជិត50គ្រួសារដែលបូកបញ្ចូលជាមួយនឹងលោកយាយអាយុ128ឆ្នាំហ្នឹងបាទអញ្ចឹងសកម្មភាពរបស់កាកបាទក្រហមកាលពីថ្ងៃសៅរ៍បានបញ្ចប់នៅខាងស្រុកកំរៀងដែលចែកជូនដល់ប្រជាពលរដ្ឋចំនួនប្រមាណជាជិត50គ្រួសារបាទអញ្ចឹងសូមជម្រាបជូនអំពីសកម្មភាពការងារដល់ជំនួយកាលពីថ្ងៃសៅរ៍ខ្ញុំទៅដល់នោះបាទនេះទឹកកូកាកូឡាដែលគេឲ្យមកតាំងប្រហែលយកចែកក្មេងៗតូចៗនៅទីនោះតែម្ដងបាទនេះសូមបញ្ចប់បាទប្រិមិត្តយើងវិលមកជួបគ្នាបន្តបាទយាយចាប់ដើមចូលជាប់មាត់ដល់ឡើងណាក់ជ័យជៀនមួយទៅចង់ខ្លាញ់ខ្លាញ់រុំកកអឺមិញមិញខ្ញុំនិយាយអីគេមិញនិយាយថាសัตว์អីក្តីវិចអត់ទេនិយាយចឹងសัตว์ខ្ញុំប្រើពាក្យថាសัตว์ធំជាងគេចឹងចាចាសัตว์អីធំជាងគេតាមពិតមែនទេខ្ញុំនិយាយខុសតាមពិតសัตว์ណាដែលមានអំណាចធំជាងគេអំណាចខ្លាំងជាងគេខ្ញុំតាមពិតចង់សួរអញ្ចឹងឯងមែនសัตว์ធំជាងគេសัตว์ធំជាងគេខុសគ្នាបាទអាមួយមានធំចាអាមួយសัตว์ដែលមានអំណាចខ្លាំងជាងគេចានិយាយពីអំណាចបាទអំណាចអញ្ចឹងសัตว์ដែលមានអំណាចខ្លាំងជាងគេគឺសัตว์ទេវិចព្រោះវាហ៊ានយកជើងត្រមេឃបាទទទួលព័ត៌មានថ្មីមកមាញ់មិញនេះមកពីខាងក្រុងកែបមិញនេះគេបានប្រទះឃើញសាកសពជនបរទេសម្នាក់ហើយគេមិនទាន់ដឹងថាជាជនជាតិអីនៅឡើយទេតែសាកសពនេះត្រូវបានគេសម្លាប់ច្រកចូលក្នុងវ៉ាលីបាទវ៉ាលីដ៏ធំមួយញាត់អត់នេះទេហើយរួចហើយរុំស្កុតពីខាងក្របន្ថែមបាទមិនមែនញាត់ទេនេះឬផ្អោបហ្មងនេះបាទ បើតាមការអះអាងពីសាក្សីដែលឃើញហេតុការណ៍នេះថាសាកសពនេះអាចគេសម្លាប់2ថ្ងៃទៅហើយទៅចកចងភ្ជាប់ជាមួយនឹងវ៉ាលីទៅកវត្តចោលនៅចំណុចភូមិលំពេងឃុំអង្កោលអឺស្រុកដំណាក់ចង្អើបាទស្រុកដំណាក់ចង្អើខេត្តកែបបាទនៅចោលកន្លែងចិត្តកន្លែងអូមួយអូព្រែកដៃព្រែកដៃពីសមុទ្រគឺនៅព្រៃកោងកាងតែម្ដងបាទគេអត់ទាន់ដឹងថាតើជនបរទេសនេះជាជនជាតិអីនៅឡើយទេហើយគេនាំយកពីណាទៅសម្រាប់ចោលនោះនៅអាយ៉ាចង់និយាយចង់ស្ទះពងកដែរបាទដូចជាមិនដឹងជាយកពីណាទៅចោលឡើងនោះដែរបាទហើយជនបរទេសនេះខ្លះថាដូចជាស្តៀងជនជាតិអូស្ត្រាលីខ្លះថាដូចជាកាណាដាខ្លះទៀតថាអេដូចអាមេរិកបាទដូចអង់គ្លេសដូចបារាំងឲ្យតែបរទេសជាសង្ស័យទាំងអស់បាទអញ្ចឹងឥឡូវនេះសមត្ថកិច្ចគេកំពុងតែធ្វើការស្រាវជ្រាវមើលហើយថាតើគាត់មានអីនៅក្នុងវ៉ាលីនឹងខ្លះព្រោះមិនមែនច្រកក្នុងវ៉ាលីទេនេះយើងមើលឃើញទេចងផ្អោបមកសម្លាប់ហើយចងផ្អោបជាមួយនឹងវ៉ាលីយកទៅចោលនឹងតែម្ដងបាទបែបដឹកតាមឡានហើយដឹកតាមគូតឡានទៅហើយទៅតម្លាក់នោះមកបាទនេះទូទាំងជនសាកសពជនបរទេសដែលត្រូវបានគេប្រទះឃើញនៅក្នុងភូមិលំពេងឃុំអង្កោលស្រុកដំណាក់ចំអើខេត្តកែបបាទនៅកន្លែងចំណុចអូព្រៃកោងកាងបាទតោះសូមបញ្ចប់រឿងនឹងប៉ុណ្ណឹងហើយយើងក៏លេខមកមើលរឿងមួយទៀតក៏លេខទៅមើលខាងរឿងខ្ញុំដែលទៅបាត់ដំបងសិនបាទលោកអ្នកលោកយាយអាយុ128ឆ្នាំបាទលោកយាយអាយុ128ឆ្នាំត្រូវបានក្រុមការងារកាកបាទក្រហមកម្ពុជាបាទដែលមានសម្ដេចគេតបណ្ឌិតប៊ុននីហ៊ុនសែនបានឲ្យក្រុមកាកបាទក្រហមកម្ពុជានឹងបានយកជំនួយទាំងអស់នេះទៅដល់ផ្ទះលោកយាយហើយផ្លូវចូលទៅផ្ទះលោកយាយនឹងលោកអ្នកផ្លូវចូលមួយចេញពីផ្លូវជាតិនៅជាប់ព្រំដែនចូលទៅក្នុងផ្ទះលោកយាយអាយុ128ឆ្នាំហ្នឹងគឺផ្លូវប្រហែលជាជាង10គីឡូផ្លូវជាង10គីឡូដូចជាបើទៅតាមនោះដូចជាមិនចាំបាច់បើចង់ទៅម៉ាសាយទៅផ្លូវនោះលាក់មែនតែននេះគឺអ្នកស្រុកដែលរស់នៅតំបន់ហ្នឹងដែលយើងបានចូលទៅដល់ហើយជំនួយដែលបានដឹកទៅហ្នឹងគឺទៅផ្ទះលោកយាយហ្នឹងយើងអត់អាចយកឡានចូលទៅបានទេគឺដឹកអីវ៉ាន់ហ្នឹងដើរទៅឆ្លងអូមួយបាទនេះគឺអ្នកភូមិដើរទៅហើយភូមិនៅកន្លែងផ្ទះដែលលោកយាយ128ឆ្នាំហ្នឹងគឺនៅភូមិឆ្លងអូមួយហើយយើងដឹកអីវ៉ាន់បន្តបន្ទាប់នេះដឹកហើយចាប់ដើមដឹកហើយហើយក្រុមកាកបាទក្រហមកម្ពុជាដែលលោកកុសលលោកតំណាងកាកបាទក្រហមហ្នឹងទៅដល់នោះជាមួយខ្ញុំបាទទៅជាមួយខ្ញុំហើយនឹងក្រុមកាកបាទដែលទៅទីនោះមិនមែនទៅសម្ដៅទៅលើតែលោកយាយ100ហើយថវិកាដែលសម្ដេចបញ្ជូនទៅជូនលោកយាយហ្នឹងគឺថវិកា5លានរៀលនៅពេលដែលគាត់បានលុយហ្នឹងមិនអីណាគាត់បានលុយហើយគាត់ថាអូលុយច្រើនណាស់ចាអញ្ចឹងសួរថាលោកយាយស្រឡាញ់អីគេចង់បានអីឥឡូវនេះគាត់ចង់បានខ្សែកអញ្ចឹងចង់បានខ្សែកហើយអញ្ចឹងគាត់ថាខ្សែកហ្នឹងគាត់ចង់បានតាំងពីក្មេងមកម្លេះប៉ុន្តែអត់មានឱកាសបានដោយសារតែគាត់ក្រីក្រពេកបាទអញ្ចឹងគាត់ទៅនឹងមានសំណាងនៅពេលអាយុ128ឆ្នាំនេះអញ្ចឹងនៅពេលដែលសម្ដេចបានប្រគល់លុយឲ្យតាមរយៈកាកបាទក្រហមទៅចំនួន500ចំនួន5លានរៀលនេះគាត់ថានឹងរំលែកលុយនេះឲ្យកូនទិញខ្សែកឲ្យពាក់មុនពេលគាត់ស្លាប់ព្រោះគាត់ស្រឡាញ់ខ្សែកណាវាទៅអញ្ចឹងទៅបាទហើយរួមជាមួយនឹងឃីតផ្សេងផ្សេងទៀតដែលបានផ្ដល់ទៅដល់លោកយាយហើយគាត់សប្បាយចិត្តហើយគាត់មិននឹកស្មានថាបានស្គាល់គាត់បានដឹងថាគាត់រស់នៅទីនេះទេបាទអញ្ចឹងមិញគាត់គាត់ថាមិញហ្នឹងផឹករួចហើយម្ដងហើយហ្នឹងឥឡូវផឹកទៀតណាច្រើនពេក បាទ ហើយគាត់ទៅកាន់លុយហ្នឹងគាត់ថាអូយលុយកដាស់ដូចធំធំហ្នឹងនេះអញ្ចឹងបានន័យថាគាត់នៅចងចាំឯទាំងអស់បាទនៅចងចាំទាំងអស់អត់វែងបាទអត់ទេអត់មានវែងទេចាណាគាត់នៅសាច់គាត់យាហើយមួយតិចតិចគាត់វែងចាវែងបាទនេះលោកអ្នកគឺគាត់នៅក្នុងភូមិអូចំបក់ឃុំត្រាងស្រុកកំរៀងខេត្តបាត់ដំបងបាទលោកយាយដែលគាត់រស់នៅក្នុងភូមិហ្នឹងគាត់ស្រុកកំណើតរបស់គាត់នៅខាងកំពង់ឆ្នាំងទេបាទប៉ុន្តែក្រោយមកលោកយាយបានមកនៅរស់នៅជាមួយនឹងកូននៅទីនេះហើយដាច់ស្រយាលពីគេហើយនៅក្នុងភូមិដែលលោកយាយរស់នៅហ្នឹងគឺនៅក្នុងភូមិដែលផ្ទះហ្នឹងមានតែប្រជាពលរដ្ឋប្រមាណជា16 17គ្រួសារតែប៉ុណ្ណោះហើយភាគច្រើនហ្នឹងគឺសាច់ញាតិសាលោហិតរបស់លោកយាយហើយដែលនៅក្នុងភូមិហ្នឹងតែម្ដងភូមិនេះគឺគាត់ពិបាកក្នុងការធ្វើដំណើរណាស់បើក្នុងរដូវភ្លៀងម្ដងម្ដងពួករៀបដីស្អិតបាទហើយនៅបន្ទាប់មកទៀតបន្ទាប់ពីឲ្យជំនួយទៅលោកយាយអាយុ128ឆ្នាំរួចហើយបានមកជូនអ្នកមីងដែលគាត់រស់នៅតែម្នាក់ឯងគាត់មានកូនដែរប៉ុន្តែកូននឹងបានទៅធ្វើការនៅឯក្នុងប្រទេសថៃទៅហើយដែលគាត់រស់នៅក្នុងខ្ទមកំសត់មួយបាទហើយគាត់រន្ធត់ខ្លាំងពេកនៅពេលដែលជំនួយរបស់កាកបាទក្រហមបានទៅដល់ដែលគាត់មិននឹកស្មានថាគាត់មានសំណាងនៅពេលនេះសោះដែលគាត់បានទទួលជំនួយនេះបាទអញ្ចឹងក្នុងជំនួយដែលក្រុមកាកបាទក្រហមរបស់សម្ដេចដែលបានទៅដល់នោះគឺគាត់មានបែងចែកជា3ប្រភេទមានប្រភេទ3ប្រភេទគឺទៅលោកយាយនោះមួយក្រុមបាទដាច់ដឡែកហើយនឹងក្រុមយាយចាស់ចាស់ផ្សេងទៀតក្នុងនោះមានជាថវិកាជាកញ្ចប់គឺ30,000រៀលហើយនឹងកញ្ចប់ផ្សេងទៀតគឺ10,000រៀលអញ្ចឹងដើម្បីឲ្យបែងចែកកុំឲ្យមានការភ័ន្តច្រឡំតាមម៉េចបានជាជំនួយមានអ្នកនេះតិចមានអ្នកនេះច្រើនអញ្ចឹងគឺបែងចែកជាជំនួយអញ្ចឹងព្រោះដោយសារតែខាងកាកបាទលោកបានប្រមាលឃើញថាមានគ្រួសារខ្លះគាត់ចាស់ជរាខ្លាំងហើយគ្មានទីពឹងបានឲ្យក្នុងកម្រិតថវិកាខ្ពស់ជាងតិចទៅអ្នកខ្លះគាត់អត់ដែរប៉ុន្តែអត់ក្នុងមានលទ្ធភាពក្នុងការបុកសមាជិករបស់គ្រួសារអាចចិញ្ចឹមបានអាហ្នឹងមួយផ្សេងទៅបាទអញ្ចឹងជំនួយខុសគ្នាអញ្ចឹងបាទអញ្ចឹងតាមពិតដំបូងហ្នឹងគឺគោលដៅទៅលោកយាយអាយុ128ឆ្នាំប៉ុន្តែដោយសារទៅទីនោះគឺមានអ្នកក្រីក្រផ្សេងទៀតអញ្ចឹងត្រូវជូនទៅដល់ខាងក្រុមហ្នឹងទៀតបាទអញ្ចឹងទៅមុខទៀតសហការីបាទទៅរូបភាពខាងមុខទៀតព្រោះនៅរឿងច្រើនណាបាទយើងបានបន្តមកគ្រួសារមួយទៀតគ្រួសារមួយទៀតនេះគឺគាត់រស់នៅតែពីរអ្នកប្តីប្រពន្ធយាយតាដែលគាត់ប្រពន្ធរបស់គាត់បានពិការជើងដោយសារតែជំងឺបាទអញ្ចឹងពេលនោះគ្រួសាររបស់យាយនិងតាពីរអ្នកហ្នឹងគាត់អស់ដីអស់ផ្ទះដោយសារតែការជំពាក់គេអញ្ចឹងគាត់រស់នៅក្នុង